មកថាខ្ញុំចាប់ផងទុំខាញ៉ាឡើងចម្លែកខុសផ្លែពីថ្ងៃធម្មតាក្នុងដួងចិត្តមានសេរីផងទុំខៃក្តីស្នេហាទោះយ៉ាងណាទោះយ៉ាងណាគ្មានស្នេហ៍ស្រណោះហើយចុះគ្នានេះយើងបែកគ្នាខ្ញុំឃ្លាតប្រលឹងខំកាត់ចិនអិនធ្ងោអិនស្រែស្វាយខ្លោយផ្សាចំណងសម្ងាត់ចាំងមុនគ្រូធ្លាអរាដល់ខ្លួនថ្មយឲ្យថ្ងៃស្រីដើមបីម៉ោងស្មើចិនដាទួយ៉ាងណាទួយ៉ាងណារៀមរស់ទៅសំដៅថ្មីឬមួយឋានាអាចជួយអត់លេងល្បិចអូនគូខើអស់ចាត្រូវខំបំភ្លេចអូនជីវិតសូនក៏មិនថាបាបបានភ្លេងដោយប្រាថ្នាទើបអរារៀងបានស្មើទោះបីយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាទោះយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាទោះយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាໃນក្នុងរឿងនេះរៀបបានព្រះរីតាផ្លូវប្រាថ្នាឈុំព្រួយកង្វល់សូមយល់ស្គាល់តែសុខារៀបលាហើយលាសាច់ឆ្ងាយព្រមកាយពីកែវគុំងារទួយ៉ាងណាទួយ៉ាងណាក្នុងរងដៃគូថ្មីមាននៃសុខសាន្តមួយគ្រារៀបអាចកសាងអនាគតនឹងវាសនាក្រំតែជាស្មោនៃអតីតអនុស្សាវរីយ៍នៃជាចាំតាមនោណាទៅនិត្រាជាសាសេទោះយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាទោះយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាទោះយ៉ាងណាយ៉ាងណារៀងស្នេហ៍តាក៏នេថាទោះយ៉ាងណារៀងស្នេហ៍តើ